្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានព្រះយេស៊ូវមកផែនដីនេះដើម្បីសុគតនៅលើឈើឆ្កាងដើម្បីអត់ទោសបាបឲ្យទូបង្គំទាំងអស់គ្នាសូមឲ្យរាជទ្រង់បានមកដល់ផែនដីនេះដោយឋានសួគ៌ដែរសូមគំនាំទូបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូបង្គំបានឆ្អែតទូបង្គំទូសូមក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន